Tôi thấy cái mặt cái tiếng tụt đại xuống tình sai tăng lại lan xuống.
ាជាចម្រុះត្រីដល់សំខាន់ហើយក៏ជាចម្រុះសត្វខ្លាបតែសត្វខ្លាបជិតតែផុតពូជអញ្ចឹងធៀបជាការអភិរក្សត្រូវទីតោត្រូវបងប្អូនគួរតែធ្វើទេសចរមកកាន់តំបន់នេះនៅពេលទំនេរបើសិនជាបងប្អូនចង់ផ្សាយអារម្មណ៍ជាមួយការកំសាន្តមើលសត្វស្លាបនិងអ្នកនេសាទលក្ខណៈតូចនៅក្នុងស្រុកភូមិមួយនៃខេត្តកោះចេះនៅជិតតំបន់ភ្នំនៅក្នុងតំបន់កោះ30ក្រុមទេសចរយើងទាំងអស់គ្នាបានជិតមកដល់កន្លែងទីតាំងយើងធ្វើការបោះតង់វាជាទីកន្លែងមួយដែលមានទេសភាពស្ងាត់និងអារម្មណ៍បន្តិចដើម្បីរីឡាក់ឬក៏សម្រាកពេលហើយកាយមានចុងសប្តាហ៍ហើយវាក៏ជាទីកន្លែងមួយដែលយើងបានគយគន់សត្វស្លាបជាពិសេសសត្វស្លាបដែលកម្រឃើញនៅតាមទីផ្សារឬក៏ទីក្រុងឬក៏នៅតាមតំបន់ទីជុំជនមានភ្ញៀវទេសចរជាតិនិងអន្តរជាតិទីច្រើនក្រុមគ្នាដើម្បីមកធ្វើការទេសចរគឺប្រមូលគ្នាជាបច្ចុប្បន្នអាមូដូចសបុកតើទៅនេះអូចាប់អាផ្លែមួយលោកពីណាសំទីគេណាចាប់ចាប់ចាប់គេបាយបាយបាយនំនេះគេគ្រប់ម៉ាម៉ាជួយវាលោមិនបិទប្រវត្តិរហូតចឹងចាប់មនុស្សនេះគួយលើទុកនេះហេឡូមានអារម្មណ៍មិនដែរអូចិត្តដល់ចូលមកនេះមកបាទសំដែនចូលមកទឹកមកណាគេអាចបញ្ជាក់ពីអារម្មណ៍ឯងពេលមកដល់កន្លែងនេះมันអាចបញ្ជាក់បានទេចាំ please ខ្ចៅគេបងចូលនេះទេខ្ចៅគេនេះគេក្រមតានេះក្រមតាអត់នមានហូមមាននោះនេះអស់សាត់មែនបងអ
mua đi cái hai đám nhau á. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.